អូខេជំរាបសួរទៅដល់អប្រអនសិតគ្នាសូមស្វាគមន៍សាជាថ្មីចូលមកកាន់ឆានែលរបស់ខ្ញុំនឹងឯងភីហ្គេមីងខេកថ្ងៃនេះខ្ញុំមកធ្វើការដោះស្រាយចម្ងល់ដូចជាអប្រាដែលទាំងអស់គ្នារត់ឆាតមកអញ្ចឹងណាថាប្រូហ្គេម Free Fire កើតអីហ្នឹងឯងហើយគេបាត់មែនហ្នឹងអូខេអញ្ចឹងខ្ញុំមកចង់ប្រាប់អប្រអនសិអញ្ចឹងបើអប្រអនសិចង់ដឹងឬមួយដឹងហើយក៏អធិស្ឋានផងនេះអូខេអញ្ចឹងខ្ញុំនឹងធ្វើការប្រាប់អប្រាដែលនឹងពីវិធីសាស្ត្រអូច្រឡំពីវិធីសាស្ត្រនឹងការអាប់ដេតហ្នឹងហើយនឹងវាមានចេញអីគេខ្លះខ្លះចឹងណាគឺនេះគឺវាគ្រាន់តែជាការអាប់ដេត server ណាគឺ operation មើលទៅគេដាក់ឲ្យយើងអាប់ដេត server in អីគេខ្លះតែខ្ញុំអត់ស្គាល់អង់គ្លេសដែរតែហ្នឹងឯងអូខេចឹងហើយមុននឹងយើងចូលទៅដល់អាកន្លែងប្រាប់ហ្នឹងចាំខ្ញុំទៅប្រាប់ពីកន្លែងកាប់អាយការអាប់ដេតចឹងណាហើយវាអាប់ដេតហ្នឹងខ្ញុំចង់ប្រាប់ថាគឺវាអាប់ដេតអីតាំងពីម៉ោង6អីវាអាប់ដេតតាំងពីឥឡូវហ្នឹងទៅរហូតដល់ម៉ោង6អីបាទណានឹងម៉ោង6ម៉ោង7អីបានយើងអាចលេងបានវិញអូខេចឹងណាឬម៉ោង6កន្លះម៉ោង615នាទីអញ្ចឹងយើងអាចលេងបានវិញហើយហ្នឹងហើយហើយអញ្ចឹងយើងអាចអាប់ដេតវាឡាហើយចាំតិចទៀតចាំយើងអាប់ដេតក៏បានដែរណាមិនទាន់អាចអាប់ដេតក៏បានដែរអូខេអញ្ចឹងយើងទៅមើលកន្លែងការអាប់ដេតទាំងអស់គ្នាទៅថាវាមានសត្វអីចេញមកខ្លះចេញអីមកខ្លះអញ្ចឹងណាអូខេអញ្ចឹងយើងទៅមើលទាំងអស់គ្នាហើយបើមានសំឡេងរំខានក៏យើងអាចស្រាយផងនេះអូយមែនតែនយល់ហើយទៅដល់ស្គាល់ទៅទុំរយហើយអាចស្រ័យផងអប្រាដើរនឹងឯងគឺវាមានសម្លេងរំខានមែនតើតឡៃយើងចូលទៅមើលហ្មងឥឡូវយើងសើចពាក្យថា Free Fire ហើយយើងចុចមកលើ Free Fire ចុះនេះ Free Fire វិញអូមិនជ័យផងនេះអត់ខាតអូខេឥឡូវយើងចូលមកលើ Free Fire មកហើយខ្ញុំអត់តាន់អាប់ដេតចាំតិចគេចាំអាប់ដេតឥឡូវយើងចូលមកមើលនេះមកតើនឹងឯងនេះការអាប់ដេតរបស់វាមានឲ្យដូចនេះកន្លែងនេះអត់ឃើញអីផ្លាយទេអត់ឃើញទេអីផ្លាយអារូបនេះអត់ប៉ះណាដែលនេះផ្លាយអារូបមួយនេះវាថែមអីគេថ្មីថ្មីមកមែនតើអត់ប៉ះដែរណាថែមអីដូចជាសัตว์ថ្មីមួយទៀតអូខេអញ្ចឹងវាថែមដូចជាប៉ុណ្ណឹងហើយវាដូចជាមាន event ខ្លះខ្លះទៀតអញ្ចឹងអត់ប៉ះណាដែរអញ្ចឹងយើងចាំមើលនៅពេលល្ងាចអីទៅណាโอเคចឹងវីដេអូខ្ញុំក៏មានប៉ុណ្ណឹងដែរព្រោះថាវាមានរឿងញ៉ៃឆើមែនតែនចឹងកុំអអប្រាដែរគាត់នេះផងណាចឹងតែប៉ុណ្ណឹងដែរណានេះវាអាប់ដេតដាក់សាច់នឹងមួយទៀតហ្នឹង